លោកស្រីអ្នកនាងកញ្ញាទូទាំងនិកជនជាទីគោរពបច្ចុប្បន្ននេះយើងសង្កេតឃើញថានៅសារតែមានការរីកចម្រើននៃបច្ចេកវិទ្យាក្នុងនោះមានផ្នែកអេឡិចត្រូនិកនិងព័ត៌មានវិទ្យាបានធ្វើឲ្យវិស័យផ្សព្វផ្សាយព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងនាទសវត្សរ៍ចុងក្រោយនេះមានការរីកចម្រើនយ៉ាងខ្លាំង ការលូតលាស់យ៉ាងគំហុកនៃវិស័យព័ត៌មានដែលក្នុងនោះមានផ្នែករលកធាតុអាកាសដូចជាវិទ្យុនិងទូរទស្សន៍ផ្នែកបោះពុម្ពមានកាសែតនិងទស្សនាវដ្តីព្រមទាំងបណ្ដាញព័ត៌មានសង្គមដទៃទៀតជាច្រើននោះក៏បានធ្វើឲ្យចំនួនអ្នកដែលបម្រើការងារក្នុងវិស័យព័ត៌មាននេះក៏មានការកើនឡើងយ៉ាងច្រើនដែរក៏ប៉ុន្តែយើង ហាក់ដូចជាសង្កេតឃើញថានៅមានអ្នកបម្រើការងារក្នុងវិស័យព័ត៌មាននេះមួយចំនួនហាក់ដូចជានៅមិនទាន់បានអនុវត្តការងាររបស់ខ្លួនឲ្យមានប្រសិទ្ធភាពគ្រប់គ្រាន់នៅឡើយបើទោះបីជាពួកគេទទួលបានការបណ្ដុះបណ្ដាលដែលទាក់ទងទៅនឹងវិជ្ជាជីវៈសារព័ត៌មាននិងក្រមសីលធម៌សារព័ត៌មានជាបន្តបន្ទាប់ក៏ដោយ ដោយមើលឃើញបញ្ហាអស់ទាំងនេះហើយបានជាអង្គការឆេមសហការជាមួយនឹងអង្គការក្រុមប្រឹក្សាក្រុមសិលធម៌អ្នកសារព័ត៌មានកម្ពុជាបង្កើតជាកម្មវិធីកម្រិតថ្នាក់ជាតិមួយដែលផ្ដោតជាសំខាន់ទៅលើការពង្រឹងក្រុមសិលធម៌អ្នកសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងនាងខ្ញុំសូមជម្រាបថាកម្មវិធីនេះគឺទទួលបានការអនុញ្ញាតពីក្រសួងព័ត៌មាន ចា៎នៅក្នុងថ្ងៃនេះនៅក្នុងកិច្ចពិភាក្សាលើកដំបូងនៃកម្មវិធីរបស់យើងនិយាយអំពីគម្រោងពង្រឹងក្រមសីលធម៌អ្នកសារព័ត៌មានដែលយើងបានអញ្ជើញវាគ្មិនពីររូបមកចូលរួមបកស្រាយមានលោកឆាយសុផលជានាយកស្ដីទីនៃអង្គការឆេមជំរាបសួរលោកចា៎និងលោកពុយគីលោកគឺជាអ្នកឆ្លើយឆ្លងព័ត៌មានសារព័ត៌មានខ្យូដូនៃប្រទេសជប៉ុនជំរាបសួរលោកចា៎ មុននឹងជម្រាបសួរលោកទាំងពីរតទៅនឹងប្រធានបទរបស់យើងនឹងខ្ញុំសូមអញ្ជើញអស់លោកវាគ្មិននិងទ្រុតទេសនិកជនតាមដានទេសនាបទយកការរបស់យើងជាមុនសិនដែលស្ដីអំពីគម្រោងពង្រឹងក្រមសិលធម៌អ្នកសារព័ត៌មានសូមអញ្ជើញ សារព័ត៌មានសេរីនិងឯករាជ្យគឺជាគ្រឹះដ៏សំខាន់នៃលទ្ធិប្រជាធិបតេយ្យនៅប្រទេសជាណាចក្រកម្ពុជាប្រព័ន្ធផ្សព្វផ្សាយព័ត៌មានមានវិទ្យុទូរទស្សន៍កាសែតទស្សនាវដ្តីនិងមានបណ្ដាញទំនាក់ទំនងសង្គមដោយអារ្យប្រទេសនានាលើសកលលោកដែរបច្ចុប្បន្នបណ្ដាទំនាក់ទំនងសង្គមដូចជាគេហទំព័រ Facebook ជាដើមបាននឹងកំពុងជាទីពេញនិយមរបស់ប្រជាពលរដ្ឋកម្ពុជាក្នុងការធ្វើទំនាក់ទំនងគ្នាយ៉ាងច្រើនគួរឲ្យចាប់អារម្មណ៍ ទោះជាប្រព័ន្ធទំនាក់ទំនងសង្គមសម្បូរបែបក៏ពិតមែនប៉ុន្តែភាគច្រើននៃប្រព័ន្ធផ្សព្វផ្សាយស្ទើរតែទាំងអស់នៅកម្ពុជាគឺជារបស់ឯកជនដែលតម្រូវឲ្យធ្វើការផ្សព្វផ្សាយបានអាស្រ័យនឹងពឹងផ្អែកទាំងស្រុងលើការរកចំណូលជាចាំបាច់កត្តាទាំងនេះហើយដែលធ្វើឲ្យមតិសាធារណជនចោទជាបញ្ហាចំពោះប្រព័ន្ធផ្សព្វផ្សាយថាក្រមសីលធម៌សារព័ត៌មាននៅមានកម្រិត តាមអត្ថបទព័ត៌មាននៃបានផ្សាយមានខ្លឹមសារល្អដែរទេហើយត្រឹមត្រូវគ្រប់គ្រាន់នឹងបានគោរពនៅក្រមសីលធម៌ហើយឬនៅហេតុអ្វីសារព័ត៌មាននេះគឺគាត់និយាយអំពីអភិក្រិតក្រមសីលធម៌អាចទទួលយកបានខ្ញុំអាចទទួលយកបានព្រោះមើលទៅថាដូចជាសក្រិតហ្នឹងបងមើលតែកត្តាណាដែរចោះក្រមសីលធម៌ហើយត្រឹមត្រូវហើយនិយាយការពិតមួយចំនួនព័ត៌មានខ្លះយើងអាចទទួលយកបានបាទអត់ពិតប្រកប ពិសេសដោយថាក្រុមសិលធម៌ខាងស្ត្រីអញ្ចឹងជួនកាលទៅវាមើលទៅដូចវាពិបាកមើលដែរណាខ្ញុំគាត់ថាវាអត់ស្មើភាពវាអត់បាឡែនស្រវាងព័ត៌មានដែលទទួលបានគឺវាអត់គ្រប់ជ្រុងជ្រោយទាំងអស់នៃសង្គមជាទូទៅចំពោះខ្ញុំផ្ទាល់ខ្ញុំដូចជាអត់សូវមានទំនុកចិត្តទៅលើព័ត៌មានដែលខ្ញុំទទួលបានទេដោយសារខ្ញុំធ្លាប់បានផ្ទៀងផ្ទាត់ជាមួយនឹងកាសែតក្នុងស្រុក២៣កាសែតក្នុងរឿងតែមួយព័ត៌មានដែលខ្ញុំទទួលបាន
ត្ថបទបរទេសគាត់យកទៅធ្វើជាកម្មសិទ្ធិរបស់ខ្លួនឯងអ្នកសរសេរភាគច្រើនមួយចំនួនគាត់នៅតន់បានយកច្បាស់អំពីវិជាជីវៈរបស់គាត់ព័ត៌មានមួយចំនួនដែលត្រូវគួរតែផ្សព្វផ្សាយគឺគាត់អត់បានផ្សព្វផ្សាយទេគឺគាត់បានត្រូវបិទព័ត៌មានខ្លះគឺអាចថាផ្សាយខុសទាំងស្រុងខផ្សាយខុសពីការពិតដូចជាពេលខ្លះដោយសារតែខ្ញុំបានដឹងដោយសារតែខ្ញុំព័ត៌មានហ្នឹងខ្ញុំនៅហេតុការណ៍អញ្ចឹងទៅពេលខ្ញុំបាននៅមើលឃើញតាមទូរទស្សន៍វិញគេអាចនិយាយថាចេះវិញថានេះទូរទស្សន៍ផ្សាយពីព័ត៌មានពិតព័ត៌មានដែលมันមានការលាក់បាំងมันមាននិន្នាការទៅបកនយោបាយណាមួយនោះ
សេរីភាពសារព័ត៌មានសេរីភាពក្នុងការបញ្ចេញមតិយោបល់របស់ប្រជាពលរដ្ឋខ្មែរនឹងមានកម្រិតកាន់តែល្អប្រសើរជាងនេះដើម្បីផ្ដល់ចំណេះដឹងការអប់រំនិងការកំសាន្តដល់ប្រជាពលរដ្ឋប្រកបដោយគុណភាពនិងប្រសិទ្ធភាពនោះតាមប្រព័ន្ធសារព័ត៌មានត្រូវធ្វើការផ្សព្វផ្សាយដូចម្តេចដែរយោងការងារដោយអង្គការ CHAM បាននឹងកំពុងអនុវត្តជាបន្តបន្តរហូតមកភាគច្រើនតាក់ទងនឹងការអប់រំផ្សព្វផ្សាយនៅកំឡុងដើមឆ្នាំ2013នេះអង្គការ CHAM បានសហការជាមួយនឹងអង្គការក្រមប្រឹក្សាក្រមសិលធម៌អ្នកសារព័ត៌មានកម្ពុជាបង្កើតនូវកម្មវិធីកម្រិតថ្នាក់ជាតិដែលផ្ដោតជាសំខាន់ទៅលើការពង្រឹងក្រមសិលធម៌សារព័ត៌មានមានកាសែតនិងស្ថានីយ៍ទូរទស្សន៍ដែលបានធ្វើការផ្សព្វផ្សាយទូទាំងរាជធានីនិងនៅតាមបណ្ដាខេត្តក្រុងក្នុងព្រះរាជាណាចក្រកម្ពុជាតាក់ទងនឹងគោលគំនិតនៃការបង្កើតកម្មវិធីលោកឆាយសុផលនាយកស្ដីទីនៃអង្គការ CHAM បានមានប្រសាសន៍ថាគម្រោងនេះគឺយើងមានគោលបំណងដើម្បីពង្រឹងក្រមសីលធម៌អ្នកសារព័ត៌មានកម្ពុជាក៏ដូចជាពង្រឹងទូនាទីរបស់អង្គការក្រមប្រឹក្សាក្រមសីលធម៌អ្នកសារព័ត៌មានកម្ពុជាក្នុងការតាមដានពិនិត្យមើលក្រមសីលធម៌របស់អ្នកសារព័ត៌មាននៅទូទាំងប្រទេសសូមជម្រាបជូនដែរថាគម្រោងនេះគឺយើងបានការគាំទ្រពីក្រសួងព័ត៌មានហើយកាលពីថ្ងៃទី19ខែកុម្ភៈឆ្នាំ2013កន្លងមកនេះគឺយើងបានធ្វើសន្និសីទកាសែតបើកគម្រោងដោយអៃដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកបានចូលរួមធ្វើជាអធិបតីហើយក្នុងនោះគឺយើងមានអ្នកសារព័ត៌មានប្រមាណជា70រូបដែលបានចូលរួមនៅក្នុងសន្និសីទកាសែតនេះត្រូវធ្វើដូចម្តេចដែរដើម្បីឲ្យគម្រោងនេះអនុវត្តទៅប្រកបដោយជោគជ័យក្នុងការពង្រឹងសារព័ត៌មានកម្ពុជាប្រកបដោយក្រមសីលធម៌នោះលោកឈុនផានរិនប្រធានគម្រោងបានឲ្យដឹងអំពីរឿងនេះបាទដើម្បីអនុវត្តគម្រោងនេះគឺយើងត្រូវដឹងថាព័ត៌មានដែលចុះផ្សាយលើទំព័រកាសែតក៏ដូចជាកញ្ចក់ទូរទស្សន៍ហ្នឹងតើគាត់បានប្រតិបត្តិឬមិនប្រតិបត្តិតាមក្រមសីលធម៌ជាពិសេសគឺស្ថាប័នគោលដៅទាំង3របស់យើងទី1នោះគឺយើងមានក្រុមការងារដើម្បីត្រួតពិនិត្យព័ត៌មានប្រចាំថ្ងៃទី2យើងរៀបចំបង្កើតជាកម្មវិធីក្រមសីលធម៌សារព័ត៌មានបាទផ្សាយនៅតាមទូទាត់ជាតិកម្ពុជាដើម្បីទទួលបាននៅព័ត៌មានត្រឡប់អំពីការផ្សាយរបស់យើងនៅតាមកញ្ចក់ទូទាត់គឺយើងរៀបចំនៅក្រុមអ្នកទស្សនាចំនួន5ក្រុមដើម្បីទទួលបាននៅព័ត៌មានត្រឡប់មកវិញហើយជាចុងក្រោយគឺយើងមានសកម្មភាពមួយទៀតធ្វើយុទ្ធនាការនៅលើបណ្ដាញទំនាក់ទំនងសង្គមដូចជា Facebook ជាដើមហ្នឹងកើតនៅគេហទំព័រថ្មីផងដែរមកអង្គការ CHAM យើងខ្ញុំបានធ្វើការពិនិត្យព័ត៌មាននេះចាប់ពីត្រីមាសទី1នៃឆ្នាំ2013រហូតដល់ចុងឆ្នាំ2014ហើយការពិនិត្យព័ត៌មាននេះគឺយើងបានសហការជាមួយនឹងអង្គការក្រុមប្រឹក្សាក្រុមសិលធម៌សារព័ត៌មានកម្ពុជាដែលហៅកាត់ថា CJCE ពួកគាត់ជាអ្នកវិតម្លៃលើអត្តបទដែរអង្គការ CHAM យើងខ្ញុំបានពិនិត្យចុងខែនីមួយនីមួយយើងរៀបចំជារបាយការណ៍ប្រចាំខែដើម្បីផ្សាយនៅលើគេហទំព័រឬក៏តាមបណ្ដាញទំនាក់ទំនងសង្គម Facebook ទន្ទឹមនឹងដែរយើងបញ្ជូនរបាយការណ៍ហ្នឹងទៅស្ថាប័នផ្សេងផ្សេងជាពិសេសគឺស្ថាប័នគោលដៅទាំង13របស់យើងដែលសំខាន់គឺយើងបញ្ជូនទៅអ្នកសារព័ត៌មានដែលជាម្ចាស់អត្ថបទហ្នឹងផ្ទាល់តែម្ដងដើម្បីគាត់បានពិនិត្យមើលនិងពិចារណាលើអត្ថបទរបស់គាត់គួរឲ្យកត់សម្គាល់ផងដែរថាកម្មវិធីវេទិកាក្រមសិលធម៌សារព័ត៌មានទទួលបានព័ត៌មានត្រឡប់វិញតាមរយៈក្រុមអ្នកទស្សនាចំនួន5ក្រុមក្នុងនោះសមាជិកក្រុមនីមួយៗគឺបានមកពីក្រុមអ្នកសារព័ត៌មានជាន់ខ្ពស់ក្រុមអ្នកសារព័ត៌មានក្នុងស្ថាប័នគោលដៅក្រុមអ្នកសារព័ត៌មានមិនមែនគោលដៅក្រុមនិស្សិតសារព័ត៌មាននិងក្រុមសាធារណជនលោកឆាយសុផលដែលជានាយកស្ដីទីអង្គការ CHAM បញ្ជាក់បន្ថែមថាគម្រោងដែលមានរយៈពេល2ឆ្នាំនេះដើម្បីលើកទឹកចិត្តដល់អ្នកសារព័ត៌មានកម្ពុជារបស់យើងគឺយើងបានរៀបចំប្រគល់រង្វាន់ជូនដល់អ្នកសារព័ត៌មានទាំងឡាយណាដែលលោកបានអនុវត្តនៅក្រមសីលធម៌ល្អប្រសើរដែលក្នុងនោះគឺយើងធ្វើគម្រោងធ្វើនៅខែវិច្ឆិកាឆ្នាំ2013លើកទី1ហើយលើកទី2គឺយើងនឹងធ្វើនៅចុងឆ្នាំ2014នេះទន្ទឹមនឹងនេះយើងក៏ចលនាឲ្យសាធារណជនដែលលោកប្រើប្រាស់ Facebook ឲ្យចូលរួមចំណែកក្នុងការលើកស្ទួយក្រមសីលធម៌របស់អ្នកសារព័ត៌មានដែរដោយយើងចលនាឲ្យពួកគាត់ឆ្លើយនៅសំណួរទាំងឡាយណាដែលទាក់ទងនឹងក្រមសីលធម៌របស់អ្នកសារព័ត៌មានក្រុមការងាររបស់គម្រោងរបស់យើងនឹងបង្កើតសំណួរឲ្យដាក់បញ្ចូលទៅក្នុង Facebook ដើម្បីឲ្យអ្នកប្រើប្រាស់ Facebook ទាំងឡាយបានឆ្លើយនៅពេលដែលលោកឆ្លើយត្រូវគឺក្រុមការងារនៃគម្រោងរបស់យើងនឹងចែករង្វាន់ប្រចាំខែដែលយើងធ្វើចាប់ពីខែ
នេះទៅរហូតដល់ចុងឆ្នាំ2018អាស្រ័យនេះសូមបងប្អូនដែលប្រើប្រាស់ Facebook មេត្តាចូលរួមឆ្លើយនៅសំណួរទាំងនេះដើម្បីបានរង្វាន់ផងនិងការចូលរួមចំណែកក្នុងការលើកស្ទួយក្រុមសិលធម៌របស់អ្នកសារព័ត៌មានផងយើងអាចឆ្លើយសំណួរបានតាមរយៈគេហទំព័រ Facebook.com/cjce Cambodia ហើយនឹងការផ្សាយតាមរលកអាកាសដែលមានវិទ្យុនឹងទូរទស្សន៍ឲ្យមានក្រុមសិលធម៌ហើយការណាពួកគាត់មានក្រុមសិលធម៌ធ្វើឲ្យសាធារណជនរបស់យើងដឹងអំពីគុណតម្លៃរបស់អ្នកសារព័ត៌មានហើយគាត់ចូលរួមចំណែកក្នុងការជួយគ្រប់គ្រងអ្នកសារព័ត៌មាននេះគឺជាគម្រោងដ៏បំណងដ៏សំខាន់របស់គម្រោងរបស់យើងចាលោកពុយគីតើលោកមានការរំពឹងទុកយ៉ាងដូចម្តេចដែរពីគម្រោងនេះបាទខ្ញុំឃើញជាទូទៅយើងមើលអតីតជនរបស់យើង លោកបានសម្ដែងការចាប់អារម្មណ៍របស់លោកថាលោកចង់បានសារព័ត៌មានដែលឯករាជ្យប្រកបដោយវិជ្ជាជីវៈហើយនិងក្រមសីលធម៌នេះគឺជាកត្តាសំខាន់ហើយអ្នកសារព័ត៌មានយើងដឹងស្រាប់ហើយជាទូទៅមានអ្នកសារព័ត៌មានមួយចំនួនធំនោះលោកបានដឹងអំពីវិជ្ជាជីវៈហើយនិងក្រមសីលធម៌ប៉ុន្តែមួយចំនួនទៀតលោកក៏នៅមានការខ្វះខាត តែត្រង់ចំណុចនេះយើងត្រូវដឹងថាកាលណាយើងនិយាយអំពីបញ្ហាវិជ្ជាជីវៈហើយនិងក្រមសីលធម៌វានៅក្នុងក្រុមគេហៅថាវិស័យទាំងអស់មិនថាជាអ្នកសារព័ត៌មានក៏ដូចជាគ្រូពេទ្យក៏ដូចជាគ្រូបង្រៀនតែងតែមានអញ្ចឹងតិចតួចអាចលោកស្រីស៊ូថាតើវាអាចខុសគ្នាយ៉ាងម៉េចវិជ្ជាជីវៈក្រមសីលធម៌ក៏ប៉ុន្តែជាទូទៅអានេះគឺជារឿងសំខាន់ណាស់ដែលអ្នកសារព័ត៌មានគ្រប់រូបហើយជាពិសេសគឺខ្ញុំបារម្ភ បារម្ភការណាយើងមិនគោរពក្រមសីលធម៌និងវិជ្ជាជីវៈខ្ញុំខ្លាចក្រែងយូរយូរទៅគេលែងមើលអត្តបទរបស់ខ្ញុំហើយនៅពេលដែលខ្ញុំឡើងនិយាយទូទាស់អីបែបហ្នឹងគេថាយើងមិនគោរពវិជ្ជាជីវៈនិងក្រមសីលធម៌អញ្ចឹងគេឈប់ស្ដាប់យើងគេឈប់បើកមើលយើងអានឹងគឺជាបញ្ហាមួយដែលជាការបារម្ភបំផុតសម្រាប់រូបខ្ញុំចាលោកពុយគីកន្លងមកនេះយើងសង្កេតឃើញថាមានសាធារណជនមួយចំនួនព្រមទាំងអ្នកសារព័ត៌មានផ្ទាល់ដែរហាក់ដូចជាមានភាពសុ
វាមិនមែនជាប្រភេទព័ត៌មានទេហើយបើយើងអាចប្រែជាភាសាអង់គ្លេសបើយើងនិយាយប្រែចំទៅយើងថាជា information ដំណឹងដល់និយាយត្រង់ចំណុចនេះអញ្ចឹងទស្សនិកជនថាទេចុះក្រសួងព័ត៌មានមិនបានគេដាក់ Ministry of Information អញ្ចឹងវាខុសយ៉ាងម៉េចតាមពិតមិនខុសទេក្រសួងព័ត៌មានគាត់ដាក់ information នេះដោយសារគាត់សម្ដៅថាក្រសួងមិនមែនគាត់ជូនតែដំណឹងទេប៉ុន្តែគាត់មានស្ថាប័នរបស់គាត់ថែមដូចជាទូតជាតិដូចជាវត្ថុជាតិហើយនិងវត្ថុច្រើនមួយចំនួនទៀតនៅតាមបណ្ដាខេត្តនោះដែលលោកតែងជូនដំណឹងផងនិងជូនព័ត៌មានផងអញ្ចឹងមិនជាខុសទេប៉ុន្តែឥឡូវខ្ញុំចង់បញ្ជាក់មកវិញអំពីបញ្ហាព័ត៌មានអាមិចទៅដែលហៅថាព័ត៌មានព័ត៌មានមានន័យថាបន្ទាប់ពីយើងបានទទួលដំណឹងហើយគឺយើងយកមកបំផ្លែងទៅជាព័ត៌មានព័ត៌មានយើងត្រូវស៊ីជំរឿថែមទៀតយើងត្រូវយកប្រភពព័ត៌មានគ្រប់ជ្រុងជ្រោយទាំងភាគីពាក់ព័ន្ធទាំងអស់ហើយនិងភាគីដទៃទៀតដែលមានន័យថាពាក់ព័ន្ធនៅក្នុងសាច់រឿងនេះហើយយើងបំផ្លែងទៅជាអត្ថបទមួយដែលអ្នកសារព័ត៌មានគេហៅថា 5WH មានន័យថាយើងត្រូវបញ្ជាក់មាននៅឯណានៅណានៅទីណាពេលណាហើយកើតឡើងយ៉ាងដូចម្តេចព្រឹត្តិការណ៍ហ្នឹងកាលណាយើងបញ្ចូលទាំងអស់ហ្នឹងមកហើយបានคล้ายទៅជាព័ត៌មានទីហោថាមានភ្លើងឆេះផ្ទះភ្លើងឆេះផ្ទះហើយប៉ុន្តែគាត់មិនបានបញ្ជាក់ប្រាប់ថានៅទីតាំងណាម៉ោងប្រមាណហើយវាអាចមកពីអីហើយប៉ូលីសគេថាយ៉ាងម៉េចសមត្ថកិច្ចគេថាយ៉ាងម៉េចពាក់ព័ន្ធទាំងអស់ហ្នឹងអាហ្នឹងបានទៅជាព័ត៌មានបាទបើដំបូងទេគឺត្រង់តែជាដំណឹងទេគាត់ជូនទេអាហ្នឹងគឺជាការខុសប្លែកគ្នាតែប៉ុណ្ណឹងឯងបាទលោកសុផលមានអ្វីជាបន្ថែមទេដំណឹងគឺគ្រាន់តែជាអ្វីដែលយើងបានឃើញបានលឺប៉ុន្តែមិនទាន់ជាផ្លូវការណាស់ឡើយឬក៏ពេលខ្លះជាផ្លូវការរបស់ប្រភពមួយដំណឹងនេះគឺអាចបានមកពីមនុស្សអាចបានមកពីទីកន្លែងហើយអាចបានមកពីឯកសារនេះគឺជាដំណឹង
hơi nơi bề đài nè sao phần miền lô khơi thà đầm năng nút cứ về miền sạt bờ giáo về miền côn đầm lấy sầm rập sa thiên đại chốn với ai đầm năng nít chi đầm năng ở vị trí miền nó có đầm năng vị trí miền chắc nơi bề đài nè sao phần miền còn kết thà về miền bờ giáo hơi ai năng sơ sê đầm bay thưa ca phật độ ấy bọt bọt sa thiên đại chốn lô ai phần mồi đầm năng tiếng anh chúng các quạt từ tour mang đầm năng pí phổ phục menu chương phổ phục này cứ chia đầm năng mùi chương viên mình toàn cục còn thì đầm bay thôi chia qua đầm miền bán to tại nhà xa qua miền là lục promo nơi đầm năng cục trùng bài thà đầm năng lúc cứ đầm năng tiếng phổ phục menu đầm năng pí phổ phục tì cái lái năng ai cái sao ní pía thà qua đầm miền cứ bên này thà to từ việc cục trùng trồi đôi lúc buổi kia bạn đưa thà ta à file được bao nhiêu anh ta rương nó chưa rương sợi việc cắt lại nơi cái lái ná vì cả làng bình cáo, nó nạc là bẹp bọn được nông rương nút, hai rương nút vì cả làng đòi xa mùa hạt ấy, hai vì cả làng đòi được biệp nào, đi cứ cái hai tháng bộ đồ miền. Chẳng để dây sở mà vĩnh, bộ đồ miền cứ chỉ ca bẩn đông nơi nơi đầm nắng. Khiêm trang bật thay một tích, bộ đồ miền hay đầm nắng đi, bà chỉ bị sáng ghế, nhưng đáng hát thà đầm nắng cứ information, hay bà bộ đồ miền ổn ghế kì nơi dây bị thả news. News nắng cứ miền là so N E W nắng S. Chẳng hết ban kê chỉ riêng thà bản thân chỉ riêng sầm rai bịa ní vì mau bị bịa đam giang đời mình đại nút. Kê chỉ riêng sạt bóng thà mau bị bịa thà N nắng cứ North miền này thà càng trướng. Hay E nắng cứ East càng cát. Chấm pu hạt W nắng cứ West càng lách. Hay nắng S nắng cứ South càng thà bồng chẳng miền này thà dương trâu dọc ỏi cục. Tức là buồn bà cực tự tiền nâng hát bàn tới chí bòn miền bàn chẳng đi sẵn khép mà bà. Chúng ta mới tiết đài lúc quý kia bàn lực chí bì xong lên chẳng vì mình chúng ta mới tiết đài thân news. News thì dân miền bởi sân chí vì ọt miền là xó ế thế cứ chí bì xong lên cứ dân bò thật thâm mấy. Chẳng chí tu tới nẹ đài sổ xê bò đầm miền tới chăm thà thâm mấy cứ chí chí ân khá nông rồi bò đầm miền. Chẳng nợ bê đài đầm nắng nữa, nợ bê đài quạt lử. Thà ta đầm nắng vì thâm mấy vì miền sạt bây giờ bản thân chưa đầm nắng được việc thay mấy từ dương do đầm nắng nó ở thôi thôi tới chia bờ đầm miền chẳng nhưng sạt lòng vĩnh ở phía sau ông lê than news bản thân chưa ở miền ấy thế cứ bỏ về thay mấy chẳng thay mấy cứ chưa chưa ăn khăn ông là bỏ bờ đầm miền mà cha chỉ tu tới nơi khăn ông chỉ việc phía bên đây bị chạm thay ngay xa thiên hạ chân đầm bay xa thiên hạ chân từ tổ ban bờ đầm miền muối đài là miền sạt chạm phía miền phía trầm trời đằng ai kia nước lưu tra tài nè xa bờ đầm miền nưng bậc căn cho nơi nơi bị chi chi vẽ xa bờ đầm miền được bao khốn hay nâng cầm sờ thò xa bờ đầm miền phong đài còn một tay một nâng ở lục chui bỏ sai ông bị phiệp khó khăn đầu viên bị chi chi vẽ xa bờ đầm miền nâng cầm sờ thò xa bờ đầm miền bầm tiếng tụm đẹp tụm nồng tiếng pi ní nhưng xem xong trên lục bụi kia chui bỏ sai một tết hà ta cầm sờ thò xa bờ đầm miền miền xả rạ sông khăn giang đừng tết tiếng nẹ xa bờ đầm miền thuần ai phó tiếng xa thiên hạ chuẩn phong bà sông mỏ cuốn mình tên tới miền ca từ chơi khi trở lại ông pi vị trí chỉ biết hay nâng cầm sầu thoa mà cầm sầu thoa vị trí phải mũi là bảo hở vị trí chỉ biết nhà sao bảo miền tu từ non nước còn là thay dương thưa cả bay chạy bằng tách trăng thà vị trí chỉ biết dương trời đắng hay nhà sao bảo miền cứ dương trời ai cái riết dương trời sập sai ở bảo miền tiếng sòng kháng dương mình trời bằng phơi cà bớt hầu cả bịa bích việc châu tận đó cầm sầu thò ưu ti ho bịa tha acabot rư môi có lọp sạch tế nắng cứ việc bẹp pon tới nắng cầm sầu thò đại nhà sao bò miền dương trời chi viền mùi chấm nôn tiết ưu ti ho tha dương mình trứ do acabot bỏ cái chấm lõng do mò sạch xế hơi sập sái đòi thà chỉ sản đại bảo dưỡng anh nâng việc bẹp pon tại đó vị trí chỉ vậy bảo dưỡng hay dưỡng rụng lốp bằng tiền rước mũi tiết bằng ha đại dương chỉ yếm sơ sơ at bot rước mũi có sai bỏ biến đòi bắt pon tại đó chỉ vật ai cái chuẩn rồi bảo bọc cô là tỷ nếu cứ chỉ cá cái hai thà chạm bách đại nhà sao bỏ biến trời chỉ viền bằng ha mũi tiết tầm khán cứ nhà sao bỏ biến nâng cứ dưỡng mình trời cái hai thà tự tu sầm nốt sâu bắn đảm bây chỉ cả đọc đố sai bò miền nếu cứ chỉ riêng mối tiết đại kê chạp bằng khom ở nhà xa bò miền trời chi viền chẳng tặng ơn nắng cứ chỉ riêng là sầm khăn hay miền riêng chả nào miền riêng chả tiết đại là nhà xa bò miền nắng đại quạt trời thưa bàn tay nick xem lược ở tì hoa tru cầm sầu thoa nhà xa bò miền nắng vì bọc bờ dương lược ở tì hoa cầm sầu thoa krupet đôi chỉ chạp
dồn chiếm ủ tiêu hoa tha cừu bệt mũi quát vẹt cắt quát tự tùm bẩn tốc hàng phần hành vẹt cắt sạch trầy bọn tay bà tòa bì vẹt cắt hay quát tự pháp mật phép rưu mũi có nẹ kháng khai tháng sạch trầy ní rưu riêng chênh cho hả nâng cứ khó hả khó khrom sao thôi à nâng đại dương lưu ủ tiêu hoa dồn tặng hoa khả nế bọn tay nẹ xa bò miết đôi khả nế chẳng dương trời sạch xế dạng bắt dương trời bà giặt bà giặt thay dương minh sức thấy sạch phép rồi bỏ dương có bà tá trời bà giặt dương này cũng ói bà bó tạ đo sức nẹ đặt tì cháu bà canh kia đòi khu miên hai bó đòi khu miên phó tán nâng cư chì bánh hát đấy trời rôn nữ ca bà đông bà đòn bà tá mùi tiết bì rương khrom sâu thôn thì đấy cứ kia tầm râu ở dương cứ thà sạch xế đòi bưng bà ấy tờ lưu phó tán bà phục cho bà lò bọn ta tận tâm nâng bộ phục bằng lúa kia có hai mọi dương này thà bà khăn ông cạn này đã chạm bách cư dương thay lẹ bộ phục rồi bỏ dương lẹ bộ phục mình này thà bà xanh chỉ dương mình lẹ tế bộ phục rồi bỏ dương lực ráo lên hiên ao dương à bọn ta nẹ đại án mất đại án chê thầy trang đăng thà hai tạo quấy ban chì nẹ xa bò mến sẽ xây át mình bộ phục bằng lúa bọn ta bê khá dương thay ở dô thà nẹ xa bò mến khá nè mình tuần tì bì đài tì mũi khá trang bằng chênh bộ phục hói bằng tay bà xanh chi bộ phục bò miền nông việc cực nạ đò khá dương trời lẹ đài chẳng xông mọi miền ca dục dồn tổng ọc khá bà làm bây ở căn tại chữ ba giờ chị tu tới ta cầm sờ thò xa bò miền miền phần màn chùm được đài lục sập phẳng xông mình chạy thái chị tu tới nơi khá nông bà thê cầm chía cư mình miền cầm sờ thò ru mùi nụ tì hai bà chờ bó ní cư sờ thà bàn bò miền ní mùi nụ mùi quạt miền lục miền cầm riêng khuôn bà thái dương ở toàn màn chờ bạch bà chôn khá bà thái nh việc thà cầm sờ thò cứ phía trán việc bẹp bòn tới nâng bằng hai nhóm pi sờ thò là bọc bọc cốt để trên nẹt sợi bọc miến cái đôi chi sờ thò là bọc sạch bàn là bọc luôn chấm nay ai về chi chi vẽ cứ phía trán cứ việc bẹp bòn tới nâng chấm niên à chìm khi mà tôi hòa môi ở về chi chi vẽ ở quạt tự do bọc miến nơi cái lái môi mà vẫn quạt sờ scroll chấm mua bàn tay quạt plate xua chấm mua tuần này tì quạt ở tới sầm phía ca sĩ có quạt plate còn bàn chung mối còn bà còn phải sửa dụng nên cứ việc bẹp bòn tới nâng chùm niên hai vị trí chuyện phía trái của việc bàn tròn ta đào chỗ bập đối với miền chỗ bập sẽ đem pi là bọc sa bờ miền còn tái tiện tôn tới nâng cầm sờ thó dương pin đất chiều ruộng cứ cà prà prà bịa cà prà prà phía xa hai nâng mối tiếp cứ rụp hiệp theo là stray roxy plepet cà bị đá dương prà bịa asru đối với theo thà stray coat nhưng mà thì hoàn chẳng biết đấy cứ dương bị bạ sẽ đạp đài, prasanna bạn đã bị chia porot lúc như vậy nó tam ti sa thế nè, dương sẽ đạp tới vị trí chỉ tụt tới cầm tay nó không nong tu nửa ti rồi bọn này sa porom biến đại miên tu nửa ti bấy, sầm khán cứ để khiêm chia được tu nửa ti sầm khán mới cứ tu nửa ti ập rum, chẳng cái ập rum bài ví như cana dùng prapra biết đôi chỉ sợi khối, vì đôi chỉ bị bạ từ tuổi dọn chẳng prasanna dương ai prà biết vì vua đại ông ca sùng cung sĩ vơ đôi chỉ khang sát tháp ban đại diệu tháp ban quật vơ, thà ta kêu prà biết ai đôi chỉ lấy kêu prà thật sự trái bầm ra sẽ vào cầm sàn chẳng dân tới chơi vì vọt cả bà bà biệt mua chiếc cả bà bà quân ở niếm bình chạy này ở niềm ở tiêu hò lục bùi kia tham ách bò rõ cả ngành cả ngon ở tiêu hò chẳng chẳng ảnh ấy dân bà quân ở niếm chùm nội niềm mua tiết dân bà kia giả sao bị xét chùm nội kia giả sao đối tiêu mạch nì dây đòi kêu kào nhưng mà tiêu hò bằng tay quan tài bị kêu kào nếu bằng hai nhầm pi từ lưu quân ở niềm bằng tay việc khác có prà bán phần tai việc khác nhưng prà mình bán thì bị bố việc bẹp bòn từ nâng sờ thò hay một tiêu rupee ở tiêu cả đời này rupee ví bằng hai pi sờ thò đấy ở tiêu họ tha cốt sợi trở lại cho muối sắp tới dương đàn nơi lưu tổng bò một cái muối còn nơi lưu còn từ tua khơi chiêm khơi bay khu bay chẳng viết thua ai mình luôn thuật chẳng vi ớt miên cho bắp chay tha bà sân chỉ chơi rubai biết cứ từ đặt pin này rồi còn toàn là cam mới để chẳng việc con tại bằng hai pi sờ thoa rồi bỏ nhẹ xa qua miếng rồi còn tháp bắn nữa thà tá cu bà hai nhà rub hiệp để cu ở rừng thuật để nom ở miền nước miền cà phê bài đường đài rồi ọt mấy trong giấy thà ở miền cho bà chạy thì bằng tá miền chấm đầy mũi cầm sờ thoa có bẹp con chỉ mới cho bà này ở tiêu ho mua cỏ mà thằng cháu nó thì chạm bàn trái đời thà cháu nó còn tục miền đầu ấy thì sao còn đại thằng mày cháu tục miền đầu ấy hay đại chúng mua đây chẳng anh ấy cứ chỉ cầm sờ thoa nhưng cái thà tá nhưng cua bà hai như chẳng ọt nó cứ chỉ nếu không chấp bắp miên trái đối với chấp bắp sau đây ông pi ca và chăng mê rục ếch miên trái miên mịt tra mỗi trái ông pi nơi pi na đại dương bằng hai nhà tạ sinh nhán nhẹ để tục mê rục ếch đại mình miên ca ở nhà pi kế cứ từ từ ban phạ bên này chẳng nếu cầm sờ thoát có bị bẹp con đến chấp bắp chẳng nơi dây sờ rập màu bình máu cứ nhẹ xa bờ miên trời tại miên từng pi cầm sờ thoát
nông vị trí chi vậy ta lục miền tân đến đây tế thà phải chậm bón đi miền nẹt cả sạt dương phần màn phía rồi đấy đài mình toàn miền cà nhụt đằng chợ ba vì đầu viên vị trí chi vậy xa bò đầm miến này đằng cầm sờ thò bò đầm miến đài phụ quạt thời tài phật căn dụng chị tu tới dương ở hồ đọc bên dương mình đài ban thu cái hai thà ca stone mặt tệ sắc xa ta nẹt xa bò miến bò má nẹt đài lục bàn dồi chợ ba ông pi cầm sờ thò ក៏ប៉ុន្តែទន្ទឹមនឹងការបំពេញវិជ្ជាជីវៈរបស់ខ្លួននឹងតែមានវគ្គបណ្ដុះបណ្ដាលខ្លីៗហូហែដែរក៏ប៉ុន្តែមានបងបងមួយចំនួនបងប្អូនមួយចំនួនក្មួយៗមួយចំនួនក៏បានចូលរួមទៅហើយបានរៀនសូត្រដឹងទៅហើយមានមួយចំនួនទៀតក៏លោកថាហេធ្វើយូរហើយមិនបាច់ចាំបាច់គោរពអីទេអាហ្នឹងតាមទម្លាប់ធ្វើយ៉ាងម៉េចធ្វើអញ្ចឹងទៅអាហ្នឹងដែរជាបញ្ហាមួយទៀតតកតងទៅនឹងវិជាជីវៈនឹងក្រមសិលធម៌នេះគ្រាន់តែថាអ្នកសាព័ត៌មានគេចេះតែហាមថាធ្វើយ៉ាងម៉េចយើងកុំឲ្យដាក់អារម្មណ៍ទៅនឹងសាច់រឿងគេហាមកុំឲ្យយើងដាក់អារម្មណ៍ទៅជាមួយឧទាហរណ៍ថាអ្នកសិល្បៈបើគាត់អន្លង់អន្លូចនៅក្នុងសាច់រឿងយើងមិនអាចសរសេរសាច់រឿងនឹងឲ្យវាអន្លង់អន្លូចទេវាខុសពីវិជាជីវៈសាព័ត៌មានយើងគ្រាន់តែសរសេរថាឥឡូវនៅពេលដែលគាត់មានប្រជាប្រិយភាពអញ្ចឹងគាត់ទទួលបានការគ្រប់គ្រងប្រហែលជាប្រមាណ100នាក់ប្រមាណ1000នាក់នៅក្នុងវេទិកានេះយើងមិនអាចថាដោយសារស្អីណាសំនៀងគាត់អីហោះហែអាហ្នឹងទៅជារឿងការសរសេរប្រឡោមលោកទៅវិញពីព្រោះអ្នកសារព័ត៌មានយើងត្រូវសរសេរខ្លីច្បាស់ច្បាស់បាទចាសូមជួយលើកពុយនេះតាមពិតมันមានតួលេខអីទេតេតិនទៅនឹងពួកយើងអត់មានធ្វើការអង្កេតមួយជាផ្លូវការថាតើក្រុមវិជ្ជាជីវៈឬមួយក៏មានសិលធម៌ប៉ុន្តែប្រជាពលរដ្ឋយើងពិតជាបានដឹងដែលគាត់បានទស្សនាទ្រូទូគាត់បានស្ដាប់វិទ្យុគាត់បានអានកាសែតគាត់ពិតជាដឹងថាតើកាសែតណាគោរពនៅក្រមសិលធម៌ដូចជានៅក្នុងវីដេអូឃ្លីបអំបញ្ញមិញអ្នកខ្លះក៏និយាយថាអាចទទួលបានហើយអ្នកខ្លះថានៅតែមិនទាន់ទទួលបានទេខ្វះការពិតអ្នកខ្លះថាព័ត៌មាននឹងព័ត៌មានខ្លះបិទខ្លះលំអៀងខ្វះប្រភពវាមានកម្រិតច្រើនហើយបានថាមានកំណត់ខុសៗគ្នាប៉ុន្តែទន្ទឹមនឹងទៀមទីឲ្យមានអ្នកសារព័ត៌មាននឹងគោរពក្រមសីលធម៌ក៏មានមតិមួយចង់សំណូមពរថាឲ្យសាធារណជនលោកក៏មានសីលធម៌ផ្នែកសារព័ត៌មានដែរចាក្រមសីលធម៌ផ្នែកសារព័ត៌មានរបស់ប្រជាពលរដ្ឋគឺយ៉ាងដូចម្តេចឧទាហរណ៍ថាលោកប្រកាន់នានាការនយោបាយមួយអញ្ចឹងនៅពេលដែលគាត់អានសារព័ត៌មានមួយដែលមិនមែននិយាយល្អពីគណៈបករបស់គាត់គាត់ថាកសែតនឹងនិយាយអត់ពិតដល់ពេលគណៈបកខក៏ដូចគ្នាប៉ុន្តែសម្រាប់អ្នកដែលនៅឯករាជ្យប្រជាពលរដ្ឋណាដែលគាត់គិតថាគាត់មិនប្រកាន់គណៈបកទេគាត់នៅឯករាជ្យគាត់មើលកសែតមួយគាត់ថាឯកសារនេះគាត់បើដល់ពេលគាត់មើលកសែតមួយទៀតគឺអត់គាត់បើអញ្ចឹងសាធារណជនលោកមួយចំនួនគាត់នៅតែប្រកាន់នានាការរបស់គាត់គាត់អ្វីដែលគាត់អានគាត់មើលទូទាស់គាត់ស្ដាប់បទជួគាត់ចង់ឲ្យកសារពលមានតោះនោះនិយាយឲ្យល្អពីខាងគណៈបករបស់គាត់និយាយអំពីល្អពីខាងគាត់ដល់ពេលអ្នកកសែតណាដែលមិនសេមិនល្អពីគាត់គាត់ថាកសែតហ្នឹងគឺខ្វះក្រមសីលធម៌គ្មានវិជ្ជាជីវៈអញ្ចឹងខ្ញុំក៏ចំណុចហ្នឹងក៏ចង់ឲ្យថាសាធារណជនលោកក៏ត្រូវមានក្រមសីលធម៌បានដឹងច្បាស់ថាតើទួលនីតិរបស់សាព័ត៌មានលោកធ្វើអីចា៎ជាចុងក្រោយតើលោកពួយគៀនមានការអំពាវនាវយ៉ាងដូចម្តេចដែរតទៅទៅនឹងប្រធានបទរបស់យើងថ្ងៃនេះខ្ញុំថាប្រធានបទតទៅវិជ្ជាជីវៈនិងក្រមសីលធម៌អ្នកសាព័ត៌មាននេះអាចធ្វើទៅបានជោគជ័យតលតែមានការចូលរួមពីមហាជនមហាជនហ្នឹងគឺខ្ញុំចង់សម្ដៅទៅលើមិត្តអ្នកអានហ្នឹងតែម្ដងអ្នកអានហើយនិងអ្នកស្ដាប់និងអ្នកមើលមានន័យថាខ្ញុំលើកឧទាហរណ៍មួយឧទាហរណ៍ថាកសែតគាត់អានកសែតប្រចាំថ្ងៃពេលខ្លះខ្ញុំមានអារម្មណ៍ថាមិត្តអ្នកអានហ្នឹងគាត់ចាប់បង្ខំឲ្យអ្នកសាព័ត៌មានហ្នឹងរំលោភទៅលើវិជ្ជាជីវៈនិងក្រមសីលធម៌ឧទាហរណ៍ករណីមួយករណីរំលោភសំទោសវាចូលនេះប៉ុន្តែនេះជាឧទាហរណ៍ជាក់ស្ដែងកាលណាចូលទៅដល់ករណីរំលោភគាត់តែងតែចង់ដឹងគាត់ថាតើតើគេរំលោភហ្នឹងមិនបានអ្នកកសែតហ្នឹងសរសេរមិនលំអិតណាហេតុអីបានជាមិនដាក់ថាយ៉ាងម៉េចបានចាប់បានហើយអាចុងក្រោយខ្ញុំចង់ដឹងថារំលោភហ្នឹងបានសម្រេចឬអត់ខ្ញុំចង់ដឹងប៉ុណ្ណឹងមិនគួរអ្នកកសែតមិនសរសេរដូច្នេះបើគិតពីរឿងវិជ្ជាជីវៈក្រមសីលធម៌គឺខុសអ្នកកសែតគាត់រហូតដល់បញ្ជាក់ថាត្រូវដំណើរការយ៉ាងម៉េចរំលោភយ៉ាងម៉េចមកហើយបានសម្រេចឬអត់ពីព្រោះច្បាប់ត្រង់ចំណុចនេះកាលណាតាក់ទងរំលោភគឺវាខុសខុសច្បាប់ចា៎ប៉ុន្តែអ្នកអានហ្នឹងគាត់ចង់បានឃើញអញ្ចឹងគាត់ថាបើមិនសរសេរអញ្ចឹងថ្ងៃក្រោយឈប់អានកសែតហ្នឹងអត់ចេះសរសេរគាត់ពេលខ្លះគាត់ចាប់បង្ខំទៅឲ្យអ្នកកសែតហ្នឹងធ្វើខុសទៅវិញអញ្ចឹងឲ្យមានការយោគយល់ត្រង់ចំណុចហ្នឹងចា៎សំជែងលោកឆៃសុផល
ខ្ញុំមានសំណងពរទី២ចំណុចគឺទី១គឺអ្នកសាព័ត៌មានរបស់យើងគឺថាក្នុងដំណាក់កាលនេះគឺជាដំណាក់កាលដែលប្រទេសកម្ពុជាគឺកំពុងតែវិវត្តទៅមុខហើយយើងនៅឆ្នាំ2015នេះគឺប្រទេសកម្ពុជាធ្វើតែចូលជាសហគមន៍អាស៊ានហើយតាណាចូលសហគមន៍អាស៊ានគឺទាំងអ្នកសាព័ត៌មានក៏ចូលដែរប៉ុន្តែមិនថាទាំងសហគមន៍នេះគឺយើងចូលជាសមាជិកអាស៊ានរួចទៅហើយ អញ្ចឹងយើងត្រូវពង្រឹងអំពីវិជ្ជាជីវៈក៏ដូចជាពិសេសគឺក្រមសីលធម៌របស់ខ្លួនពីព្រោះថាមកពេលខ្លះអត្តបទព័ត៌មានរបស់ខ្លួននៅពេលប្រែនៅពេលដែលខាងគេគេចង់ដឹងថាអត្តបទខ្មែរហ្នឹងយ៉ាងម៉េចជាងការយើងបកប្រែទៅជាភាសាអង់គ្លេសទៅគេថាពិបាកទទួលស្ដាប់ទៅអញ្ចឹងវាអាចធ្វើឲ្យខូចក្រេឌីតបានថាខូចកិត្តិយសខូចផលប្រយោជន៍របស់សារព័ត៌មានកម្ពុជាហើយចំណុចមួយទៀតគឺដូចពួកគេបានលើកអំបាញ់មិញគឺសំណូមពរ
ຄືບໍາເພັຍບຽມຫມາຍໃຫ້ປະສານາບາລູກກຶດຖາສາພໍມີນາຫນ້າຫນ່ວຍໄດ້ມັນກະລຸກ សាព័ត៌មានដែលគាត់គិតថាទុកចិត្តដែលមានក្រមសីលធម៌នឹងមានវិជ្ជាជីវៈបាទចាសសូមតែអំណរគុណចំពោះការបកស្រាយរបស់លោកទាំងពីរលោកលោកស្រីអ្នកនាងកញ្ញាទូរទស្សន៍ទីកញ្ញុនជាទីគោរពដោយដែលយើងទាំងអស់គ្នាដឹងហើយថានៅក្នុងរបបប្រជាធិបតេយ្យវិស័យសាព័ត៌មានគឺជាអំណាចទី4ដែលមានឥទ្ធិពលនៅក្នុងសង្គមដូច្នេះដើម្បីឲ្យឥទ្ធិពលនេះនាំមកនូវភាពវិជ្ជមានដល់សង្គមអ្នកសាព័ត៌មានត្រូវតែប្រកាន់ខ្ជាប់ នៅវិជាជីវៈសាព័ត៌មាននិងក្រមសិលធម៌សាព័ត៌មានរបស់ខ្លួននោះមានន័យថាអ្នកសាព័ត៌មានត្រូវតែទទួលខុសត្រូវនៅក្នុងទង្វើរបស់ខ្លួនដោយសច្ចៈធម៌ឯករាជ្យនិងភាពត្រឹមត្រូវចា៎នៅក្នុងកិច្ចពិភាក្សារបស់យើងនៅថ្ងៃនេះសូមបញ្ចប់តែត្រឹមនេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកសូមគោរពលា